بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله بخير صوم اليوم في ក្រុមតែតេតតបញ្ហាសិរាគូបោតតែថ្ងៃមុនយើងបានដំណឹងគ្នាទៅមានរៀនពីហៅថាតេតតនឹងតែបញ្ហាដែលនៅសិរាគូបោតនេះសម្រាប់មនុស្សប្រុសតែនៅក្នុងប្រការមានវិស្កអត្តៈពីការប្រសាហើយដល់ឡៃសម្រាប់ដល់ឡៃគឺមានការទីលំលម្អហើយដល់របស់ពីការថាដល់ការតាមចិត្តទៅសិរារបស់ដល់ឡៃគឺបានប្រកាសតែថ្ងៃនេះយើងនឹងយកយកអំពីmasalah dari dia kan ការធ្វើដំណើរដើម្បីតែទៅសិរាគូបោតចុះនេះអូខេពីមេរៀននេះអានេះគឺយើងធ្វើដំណើរដើម្បីទៅបំណងមកយើងទៅសិរាគូបោតតាកាពុទ្ធនេះបានដំណើរយើងដឹងថាការធ្វើដំណើរយើងត្រូវការចំណាយលើកកងយើងចំណាយពេលវេលាផងណែគូបោតកន្លែងថ្ងៃអាចជួយណែហើយការធ្វើដំណើរនេះយើងតែធ្វើការទៅតាមប្រតិការការរៀបចំសំភារៈនៃអាហារស្បៀងអាហារជាញ្ញានៃទទួលដំណើរក៏ជាការទៅលេងផងដែរអញ្ចឹងកាលណាការធ្វើដំណើររបស់កម្ពុជាចាប់ពី70ឬ80គីឡូឡើងអានេះគេហៅថាការធ្វើដំណើរអញ្ចឹងនិយាយមកផ្លេកទៅវិញថាប្រសិនបើការធ្វើដំណើរនោះគឺក្នុងបំណងការត្រូវតែទៅសិរាគូបោតបងប្អូនឬក៏ពុកម្ដាយឬក៏សិរាគូបោតណាក៏ដោយតាមគោលវិញ្ញាណនេះឥឡូវនេះចឹងកន្លែងនេះគឺមានការលើកឡើងរបស់សាសនាឥស្លាមគឺមានពីរទស្សនៈមួយថាបានមួយថាមិនបានចឹងអ្នកដែលថាគោលគំនិតថាបានតើអំណាចអំណាចរបស់ប៉ុណ្ណឹងហើយដល់ឡាយអ្នកដែលថាបានតើអ្វីទីជាអំណាចអំណាចរបស់គាត់នេះគឺជាស្នូលនៃមិសាឡាដែលយើងរំលឹកជាទៅវិញផងចំពោះទស្សនៈដែលថាបានគឺក្នុងឯកសារបានបង្ហាញថាមានមនុស្សអូឡាម៉ាក្រុមនៅក្នុងនៃកម្មវិធីអាដាវីហើយក្នុងនោះក៏មានបែបតាមខ្លះនៅក្នុងនៃកម្មវិធីអាដាវីនៅក្នុងកម្មវិធីមានន័យថាធម្មតាដូចដែលលោកបានរំលឹកថាក្នុងនៃកម្មវិធីមនុស្សមានឧបមាច្រើនណាស់ហើយមិនមែនមានន័យថាឯកភាពទាំងអស់ទៅលើគោលការណ៍របស់ព្រះបាទមួយមួយទេគឺការជាគោលការណ៍ឯកភាពលើចំណុចខ្លះចំណុចឧបមានៅក្នុងកម្មវិធីនេះក៏មានទស្សនៈផ្សេងដែរជាកន្លែងនេះអ្វីដែលក្នុងមេរៀនដែលមានរហូតដល់មាននៅក្នុងមេរៀន9នេះប៉ុន្តែមិនមែនទស្សនៈរបស់មេរៀនថាទេក៏លើកឡើងថាការទៅការធ្វើដំណើរដើម្បីគោលបំណងលើសិរាគូបោតគឺមហាអនុញ្ញាតអនុញ្ញាតហើយអ្នកខ្លះរហូតដល់លើកឡើងថាក្នុងទស្សនៈនេះដែរលើកឡើងថាវាជាប្រការមួយដែលប្រសើរទៅមិនមែនត្រឹមតែអនុញ្ញាតបានផលទៀតជាការលើកឡើងរបស់គាត់នេះយើងឃើញថាมันមានអ្វីដែលត្រូវបដិសេធទេក៏ប៉ុន្តែអ្វីដែលល្អដែលចំណុចដែលសំខាន់នោះថាគាត់យកអីគេយកអីទីចំណុចយកដើម្បីពង្រឹងទស្សនៈរបស់គាត់ទីយើងឃើញថាអ្វីដែលគាត់លើកឡើងពីហេតុរបស់រ៉ាសូលឡោះហើយឧលាមាបានវិភាសាទៅលើហេតុអតិន័យនៅក្នុងអតិន័យនេះគឺពាក្យច្រើនសម្រាប់ទស្សនៈនៃលោកដែរនៅលើរបស់
ឺអាទិស្តៃអាទិស្តៃដែលយើងមកធ្វើជាបាតាគេយល់មើលអាទិស្តៃទី1ដែលគាត់លើកឡើងថាណាប៊ីបានមានប្រសាសន៍ថាមន្សារហបរីវាយបាសលោសាហ្វាទីជាមានបញ្ជាក់នៅក្នុងគិតាមដារូគុនីអលបៃលីគិតូផៃកាវៀតមានច្រើនដែលដកស្រង់អាទិស្តៃនេះនៅក្នុងគិតាមបន្តហេតុនេះឧឡាម៉ាបានកំណត់អ្នកឧឡាម៉ាហេតុថាជាហេតុមួយឬក៏ជាសម្ដីមួយដែលមិនមែនជាហេតុទេតែយោនេះជាអត្ថន័យវាយ៉ាងម៉េចអត្ថន័យរបស់វាគេថាគេថានបីថាអញ្ចឹងធម្មតាការហេតុជាសម្ដីរបស់ស្លោកប៉ុន្តែអ្នកដែលថានបីថានេះជាគុណវាមានសម្ដីរបស់អសុរទេអញ្ចឹងវាមានអត្ថន័យយ៉ាងម៉េចមានអត្ថន័យថាបុគ្គលណាហើយដែលបានបរិសិរាគួររបស់ខ្ញុំវាយបត្លោហ្វូសហ្វាទីគឺការអន្តរាគមរបស់ខ្ញុំទៅថ្ងៃកាលាគឺបានវាយបត្លោបុគ្គលដែលស្ដាប់ហើយនេះគឺជាអ្វីដែលគាត់លើកឡើងថាជាប្រសាសន៍របស់នប៊ីបើតោឡមានេះបានរំលឹកថាការមិនមែនជាប្រសាសន៍របស់នប៊ីទេហើយនេះក៏ពេលណាស់រហូតដល់តែផ្លាស់ថាជាហេតុមកទូអាមានន័យថាក្នុងតំណងរបស់ហេតុគឺប្រកបតែគេដាក់ក្នុងសាសនាឥស្លាមគេបញ្ចូលមកណាគឺមានតែនេះគឺប្រកបជាមានន័យថាអាចមិនធ្វើចំណាំណាសម្រាប់ពង្រឹងអ្នកសាស្ត្រាចារ្យការមកជាការតាមចិត្តការធ្វើដំណើរដើម្បីទៅសិរាគូលសូម្បីតែគូលតាពីក្រោយក៏មិនចាំបាច់ស្វែងដែរគឺអត់ទាន់មានបទសាស្ត្រាចារ្យណាអាទិទី2ដែលគាត់លើកឡើងមកថាមន្យាអានីសាអ៊ីរ៉ាឡាយ៉ាអ៊ីឡាហ៊ូលាហ៊ូហាជាតានីសៀរ៉ាទីតាអហ្វាន់អាឡៃយ៉ាអានាគូណាសាហ្វីអានាហ៊ូយ៉ាមានន័យថាគេថាគេថាវាថានេះគឺសម្ដីរបស់នប៊ីតែមានន័យថាម៉េចថាបុគ្គលណាហើយតែបានមកជួបខ្ញុំសម្រាប់ពីអ្នកដែលមកសិរាហើយទោះបីជាអត់មានបំណងអីក៏ដោយលើកលែងបំណងមកវាតែមួយគត់គឺតាមចិត្តមកសិរាខ្ញុំនេះប្រកាសថាខ្ញុំមានសិទ្ធិមានន័យថាខ្ញុំមានភារកិច្ចមួយជាអ្នកដែលមានសិទ្ធិអាចតល់សាភ័ណសម្រាប់បុគ្គលនេះយ៉ាងណាជាងតែនេះគុំដូចគ្នាឧឡាម៉ាកាជាអតិមួយដែលប្រទេសរហូតដល់អ្នកខ្លះណាមុងកាគេនិយាយថាគេបដិសេធជាមួយគឺតែគេនិយាយថាទី3មានន័យថាចំណុចយោងទី3របស់ទស្សនៈនេះគាត់បានលើកឡើងថាគាត់ថានេះជាហេតុរបស់នប៊ីដែរត្រង់ប្រសាសន៍មួយឬក៏ត្រង់ទស្សនៈសម្ដីមួយលើកឡើងថាបានហៃជាហ្វាសាររ៉ាបាប៊ីវ៉ាដាវ៉ាហ្វាទីហ្វាកាណាម៉ាអាសាររ៉ាមីមានន័យថាម៉េចមានន័យថាបុគ្គលណាហើយបានទៅធ្វើហេតុហើយឆ្លៀតពេលធ្វើហេតុនេះក៏បានទៅសិរាគូររបស់ខ្ញុំបន្តខ្ញុំស្លាប់ទៅគឺព្រាបបានដូចជាបុគ្គលនោះបានមកសិរាខ្ញុំទៅពេលដែលខ្ញុំនៅមានជីវិតនេះមែនជាងអតីតនេះឧឡាម៉ាបានបដិសេធដូចនេះសត្វតែជាអតីតដែលមានចិត្តក្នុងចិត្តដែលរូបគុណីរបស់ហេតុតែជាអតីតមួយដែលមានបញ្ជាក់សណៈរបស់វានិងរាជការវិញឯកមន្តអាចមកជួយឡានដែរហើយទី4ដែលគាត់លើកឡើងថាបានហិច្ចិល៣នៅឡំយេសូរនេះសម្បត្តិជាហ្វានេះចឹងបុគ្គលណាហើយដែលធ្វើហិច្ចិហើយបានធ្វើហិច្ចិដើម្បីបំពោះតែមិនបានគឺបុគ្គលថាទៅជាមិនថាទៅកោតក្នុងការសម្លាញ់របស់ព្រះសម្បត្តិអស់ព្រោះព្រះសម្បត្តិចឹងអានេះគឺសត្វតែជាការលើកឡើងវិញទៅថាគេគាត់លើកឡើង4 5នេះនេះសិស្សតែតកតំណងអាចារ្យឧបមាថាអាចារ្យមានអាចារ្យ
ចឹងបើសិនជាមិនមានហេតុសោះហេតុទេគឺមិនអាចយកមកធ្វើជាហេតុផលសម្រាប់អំណះអំណាចទៅលើថាការកាន់ចិត្តទូដំណើរដើម្បីទៅសារៈពុទ្ធត្រូវបានច្បាប់អនុញ្ញាតណាយុទ្ធជនណាណាពីព្រោះបោះតាមដែលយកមកនេះវាមិនមែនជាខុសតាមការអនុវត្តស្រ័យរបស់ពលរដ្ឋនេះថាមិនមានខុសតាមអញ្ចឹងយើងមិនអាចបានព្រោះទីរឿងហ្នឹងគឺអត់មានអត់មានខុសតាមទេដល់ឡៃទស្សនៈនេះដដែលបានលើកឡើងថាមានសាវត្តវិធក៏ដូចជាការបិណ្ឌវិធមួយចំនួនគឺបានធ្វើដំណើរទៅប្រទេសបាទីណាទៅសារៈពុទ្ធនេះប៉ុន្តែដល់លោកតាបន្តធ្វើទៅលើប្រវត្តិឬក៏ការអธิบายថាមានសាវត្តវិធទៅដើម្បីការកម្មចិត្តទៅលើសារៈពុទ្ធនេះមកគឺអត់មានទេប៉ុន្តែព្រះសិលដើម្បីទៅសម្រាប់យ៉ាងមិនសិនណាបវិគឺដែលយើងបានរៀនកន្លងមកមិនសិនណាបវិមិនសិនអរមកាសឬក៏មិនសិនហ្វាលីស៊ីមិនសិនអក្សរនេះគុកមានអតិញ្ញាណជាថាការកំណត់ការធ្វើដំណើរទៅពិសិដ្ឋទាំង3នេះជាសុណៈរបស់ព្រះយើងនៅសាសនាចាំបើសិនជាអ្នកណាទៅសារៈមិនសិនណាបវិបន្តមកឆ្លៀតពេលនេះទៅសារៈប្រវត្តិដល់ពីអត់ខុសទេតែបើសិនជាចេញពីផ្ទះទៅតាមចិត្តការធ្វើដំណើរទៅសារៈប្រវត្តិដល់ពីមកដោយមានរីកកឡប់អតិញ្ញាណបានគឺអត់បានទេអត់បានទេយើងក៏កាន់នេះគឺដូចនេះដែលឡាយទស្សនៈទី2បានលើកឡើងថាការកម្មចិត្តដើម្បីធ្វើដំណើរទៅសារៈពុទ្ធពុទ្ធណាមិនមែនស្ថិតក្នុងលក្ខណៈច្បាប់ឯកច្បាប់កំណត់ទេមានន័យថាវាអត់មានគុកបាទมันបានបាត់ឡើយទេបាទហើយត្រូវបានតែมันបានបាត់ឡើយក៏លើកឡើងថាវាត្រូវតែចាត់ទុកជាកម្មបង្ហាញពីព្រោះនៅក្នុងសាសនាអ៊ីស្លាមបើសិនជាធ្វើដល់បានបាត់ឡើយទេវាអាចស្ថិតក្នុងប្រការមួយមកគ្រប់ឬក៏ចូលអារម្មណ៍មានន័យថាអាចបានបាត់ឡើយមានអាចទៅសារទៅបាទទៅសារទេអត់ត្រង់តែប្រសិនជាសារទៅកាន់ចេះកន្លែងនេះមានការគាត់ការបំពេញជាលក្ខណៈច្បាប់ទេរហូតដល់មានអ្នកឡើងលើកឡើងថាអរៈសូមបីទៅសិរៈគូហូនអំបិយាអូលីយ៉ាវ៉ាសលាហ៊ីនក៏ថាត់ទៅក្នុងទស្សនៈនេះដែរមានន័យថាមិនត្រឹមបានប្រាប់ទេអញ្ចឹងអំណាចអំណាចនេះឬក៏ទស្សនៈនេះលើកឡើងនេះគឺមានថាគេសម្ដែងរបស់ព្រះមហាមាលិកានេះរបស់ព្រះឡោហើយឧលាមានៅក្នុងព្រះមហាមាលិកាគឺពង្រឹងទស្សនៈនេះដែរដូចគេដែរមានឧលាមាខ្លះនៅក្នុងរបស់ស្រីដូចជាយុវ័យនេះហើយបាទពង្រឹងថាមិនមែនជាមសួរមិនមែនជាលក្ខណៈបាទទេតែនេះទៅសារៈការគុណតាទៅសារៈគោលហើយក្នុងរបស់ព្រះមហាខាន់ដលីនេះគឺមានឧលាមាច្រើនតែដូចជាសាយទុស្សនៈនៃតែទីយ៉ាហើយនៅពេលទៅໄປហើយទៅໄປយេហើយទីវាជាអំណាចរបស់ព្រះហើយនឹងឧបមាអាចារ្យមួយក្នុងសេចក្ដីគាត់ថាដំណើរការពង្រឹងថាការការធ្វើដំណើរដើម្បីទៅសារៈពលគឺជាបានថាកំឡុងនេះចឹងអំណាចអំណាចរបស់គាត់ទី1គឺថាវាស្អីតែនៅយើងក្នុងវត្តសាលាបានសំណឹកក្នុងប្រសាទរបស់លោកថាឡាទុសតរិហាឬគីឡាអ៊ីឡាតឡាតមីនសាជីឌិនអលមស្ជីដុលហារមវ៉ាន់ប្រាំMasjid al-Rasul sallallahu alaihi wasallam wa Masjid al-Aqsa wa fi lafz al-Muslim innama yusafiru ila thalathati masajid Masjid al-Kaaba wa Masjid al-Masjid al-Aqsa ជានៅក្នុងកណ្ដាលនេះយើងចង់បង្ហាញប្រាប់ថាតាប៊ីបានមានប្រសាសន៍នៅក្នុងអានេះមួយដែលមានរីវយ៉ាន់ពីក្រុមអបូទូរីអ៊ីម៉ាមមូស្លីមមានអានេះថាសុខេតាមតាមនោះតាប៊ីថាការកំណត់
ឬក៏ការពង្រឹងសម្រាប់ការធ្វើដំណើរគឺដាច់ខាតអាចទៅកន្លែងផ្សេងឬក៏មិនត្រូវទៅការធ្វើការធ្វើដំណើរនោះក្រៅពីមិនសិតទាំង3នេះទេទី1លោករៀបរាប់ថាមិនសិតអល្អទៅមិនសិតអល្អបាក់ក្នុងសិក្សានេះទី2មិនសិតអល្អសិក្សាគឺមិនសិតដល់វិញនៅមកទីណាហើយទី3ដែលសិតសគឺនៅប្រទេសប៉ាឡេស្ទីនហើយអញ្ចឹងបើយោងទៅតាមប្រទេសនេះសម្រាប់ទស្សនៈដែលយើងឡើងនេះក៏ដែរឬទស្សនៈកពុទ្ធអង្គនេះមានតែ3មិនសិតគេចំណុចយកមកបាត់អញ្ចឹងបានលើកឡើងថាបើសិនជាណាទៅសិរៈបើសិននៅវិញអាចទៅសិរៈពុទ្ធអត់ទៅទេតែបើការតាំងចិត្តពីពីដើមទៅមកថាត្រូវទៅសិរៈពុទ្ធនៅវិញឆ្លងប្រទេសមួយទៅទីមួយគឺខុសតាមទស្សនៈពុទ្ធបានគឺច្រើនទៀតរហូតដល់មានវិបត្តិថាហាមធ្វើដំណើរប្រើវិសាចង់គុំធ្វើដំណើរលើទៅមានសិទ្ធិបីនេះគឺមានតែហើយក៏មានខាងផងដែរតែខ្ញុំអតិសិទ្ធិទៀតប៉ុន្តែអតិដែលលើឡើងនេះគឺជាអតិមួយដែលរឹងសម្រាប់ទស្សនៈនេះហើយនឹងមានគេហៅថាគូលមកគាត់ថាសាបត្តិគាត់បានណែនាំសាបត្តិគាត់អំពីការប្រកបដំណើរទៅណាការពិសេសមិនសិទ្ធិនេះឯងចឹងនេះយើងឃើញថាមិនសាឡាក់នេះជាមិនសាឡាក់មួយដែលបងប្អូនរបស់យើងតែងតែសួរថាធម្មតាជាធម្មតាពេលខ្លះគឺការធ្វើដំណើរឯកសារពីការពិភពបងប្អូនដែលបានដែលទទួលបានការពិភពនៅខេត្តផ្សេងអ្នកខ្លះបានដែលរស់នៅខេត្តផ្សេងនៃសាច់ញាតិអញ្ចឹងណាជាងការកំណត់ការត្រូវដែរពីពិភពនេះថាក្នុងសំណាក់របស់ពីហើយមានអាចពីផ្នែកត្រូវសម្រាប់ការគ្រប់គ្រងឆ្នៃនោះគឺមិនត្រូវបានតែការរបស់ថាដែលនឹងបង្កគឺមិនត្រូវបានច្បាស់ចាក់ទុកជាការតែគាត់បីទៅទេអានេះគឺថានៃដែរជាការនេះណាវិជាមិនសាឡាក់ដែរដែលថាថាវាជាការសាឡាក់ទីឡំនេះចូលដល់មិនសាឡាក់បន្តដែលយើងថាសិក្សាគ្នានៅពេលនេះគឺការទៅសិរៈពិភពដោយកំណត់ពេលវេលាឬក៏ថ្ងៃខែណាប្រកបមានន័យថាកំណត់ពេលវេលាថាទៅសិរៈពិភពទៅតែកំណត់ក្នុងនេះឬក៏កំណត់ការទៅសិរៈពិភពទៅតែត្រូវជ្រើសរើសលើថ្ងៃនេះថ្ងៃនេះតើពួកគាត់វាយ៉ាងម៉េចពីព្រោះអ្នកខ្លះគាត់យកសេចក្តីជឿថាថ្ងៃយប់អាចបើគាត់មកសម្រាប់ពុទ្ធិផលឬក៏យប់យប់អាចឬក៏ថ្ងៃរយៈទី2ឬក៏ថ្ងៃអសុរៈមានតែកំណត់ចឹងណាដល់ពុទ្ធិបានទៅយើងគំនិតថាគិតតាមទៅមានការទៅសិរៈពុទ្ធិផលសម្រាប់មនុស្សខ្លួននេះគឺជាសន្តិរបស់វិញ្ញាណរបស់សារៈប៉ុន្តែដល់ពេលកំណត់ចឹងណាចូលទាំងព្រះប្តីឬក៏សិត្រីដែលគេមកជាការទីណាមានអីក៏ថាអ្នកខាងច្បាប់បែងចែកយ៉ាងនេះចំពោះបញ្ហានេះគឺពីតាមហើយលេខីដែលស្នាក់ទៅតាមគូមានការអឺឧបមាទាំង4ដែលយើងយើងដាក់តែទីការឧបមាទីប្រតិភពនេះគឺម្នាក់ម្នាក់គឺបានបំពេញថាការទៅសិរៈពុទ្ធនេះគឺសំណាក់ហើយក៏ប៉ុន្តែសម្រាប់ទេសនាឧបមាលេខីថាការទៅសិរៈពុទ្ធសំណាក់ហើយប៉ុន្តែមិនត្រូវកំណត់ពេលវេលាណាមួយនោះទេពុទ្ធិហោថាទៅសិរៈពុទ្ធសុណៈមកតែត្រូវតែសិរៈលាងនេះថ្ងៃច្បាស់ឬក៏ត្រូវតែសិរៈព្រលឹមឡើងថ្ងៃច្បាស់ឬក៏ត្រូវតែសិរៈសម្បាយច្បាស់ហើយអត់ទេសុណៈហើយតែអត់ទេអត់ទេវិញ្ញាណអាមោអត់ទេពីព្រោះហេតុរបស់នបីមិនបានបង្ហាញសម្រាប់ទេសនាគាត់ណាមិនបានបង្ហាញថាត្រូវកំណត់ពេលវេលាណាមួយដើម្បីទៅសិរៈពុទ្ធអត់ទេព្រោះនបីលោកប្រា
ជាទូទៅតែនេះដែរគាត់ទៅឲ្យពួកអានជាពួកក៏ជួយគាត់ឲ្យដែរទៅតែពួកគាត់ណាស់គាត់ពលនិកាលោកបោះអាណាឲ្យពួកអ្នកច្បាស់ទៀតទៅជាពួកទេបើឥឡូវនេះទៅជាពួកចោះពួកការជាពួកនេះគឺវានាំឲ្យរំលឹកអ្នកបោះទីអំពីថ្ងៃអញ្ចឹងតែវាអាចកំណត់ថាថ្ងៃណាយុគណាឬក៏សម្រាប់ឯកបានហើយឬក៏លោកនេះថ្ងៃណាគឺអត់មានទេនេះគឺទូទៅហើយឧបមាភាគច្រើនក៏បានអាចនិយាយថាការទៅសារៈសំខាន់នេះគឺមិនត្រូវបានកំណត់ពេលវេលាទេសម្រាប់អ្នកទៅសារៈតែឡៃសូមចំពោះការលើកឡើងមួយមួយរបស់ទេសនាថាកំណត់ទៅពេលវេលាណាតាមអំណាចអំណាចរបស់គាត់អាចយកពីហេតុផលឬក៏ជាអំណាចអំណាចសម្រាប់ការកំណត់ពេលវេលាបានដែរបាទគឺចំពោះអ្នកដែលនិយាយថាការសិរាគបលល្អបំផុតគឺនៅក្នុងថ្ងៃជំនាន់មានន័យថាល្អជាងបណ្ដាថ្ងៃផ្សេងផ្សេងគឺថ្ងៃជំនាន់អញ្ចឹងតែនេះដែលគាត់លើកឡើងមកនេះគឺប្រធានអតិថាមនសាររបស់ព្រះកបរវាលីដៃមនសាររបស់ព្រះវាលីដៃហេអវហតិមាពីគុលលីជុំអាទិមបាបហូហ្វីរឡាហូវកូទីបាបាមានន័យថានៅសរអតិន័យរបស់តែអំណាចរបស់អ្នកដែលតាមការវិធានជាងអតិន័យរបស់វាគឺបុគ្គលណាហើយដែលបានទៅសិរៈគូបោរបស់បណ្ដាយរបស់វាឬក៏ម្នាក់ក្នុងចំណោមអ្នកទាំងពីរនៅរៀងរាល់ថ្ងៃជំនាន់ម្ដងត្រូវបានអស់អស់របស់បុគ្គលនោះហើយបានចាថាបុគ្គលនោះឬក៏កូននោះជាកូនដែរតាមការគ្រប់គ្រងប្រសិនបើហាឌីសនេះស្វាហេអមេរណាជួយព្រោះមានណាមួយទៅបង្កាយជាមួយតារាសាស្ត្រស្លាប់នេះប៉ុន្តែត្រង់ថាមិនអាចកំណត់ពេលវេលាបានដោយសារហេតុនេះវាអត់ស្លាប់អូឡាម៉ាហេតុនេះអត់ទេហេតុនេះផែស្លាប់ហេតុដូចណោះដូចនិយាយចំថ្ងៃបានឃើញទេអញ្ចឹងមានន័យថាកាលណាវាមិនមែនជាហេតុនេះមួយស្លាប់ទេវាមិនអាចយកទៅជាបាត់បានអញ្ចឹងចំពោះអ្នកដែលកំណត់ហើយព្រោះទៅដូចបាត់ថ្ងៃបាននេះបាត់តាមបកស្លាប់នេះគឺមិនមែនជាបាត់កន្លែងនេះគឺរបស់បានលើកឡើងថាអត់ទេអាចយកទៅបកតាមព្រះខ្លះបានលើកឡើងនេះថាបិទប្រកាសថ្ងៃយុគនេះអ្នកដែលស្លាប់នឹងអាចដឹងការសិរាស់របស់អ្នកដែលទៅសិរាស់នេះទៅសិរាស់របស់អាលោកមុននឹងដឹងថ្ងៃយុគហើយមួយថ្ងៃមុននឹងនិងមួយថ្ងៃបន្តពីនេះតែទៅយើងចាំទៀតមានតែថ្ងៃយុគហើយថ្ងៃមុននឹងក៏ថ្ងៃមុននឹងអាចកំពេសហើយថ្ងៃបន្តពីថ្ងៃយុគថ្ងៃសន្ទូយើងក្នុងចំណោម3ថ្ងៃនេះមានអ្នកដែលទៅសារៈប្រយ័ត្នស្ដឹងថាទៅសារៈនេះជាណាមានន័យជាទស្សនៈមួយពង្រឹងថាថ្ងៃជំនាន់នេះគឺជាថ្ងៃដែលត្រូវល្អជាពិសេសសម្រាប់ប្រជាជនបើតែសួរថាការលើកឡើងរបស់គាត់អ្វីជាប៉ុន្តែអូឡាម៉ាដែលឆ្លើយថាមានប៉ុន្តែគាត់និយាយការនិយាយតែយើងក៏អាចនិយាយបានដែរតែណាក៏អាចនិយាយបានដែរជាស្លាប់អត់ទេមិនមែនសិទ្ធសេរីពីការនិយាយហើយគឺជាលក្ខណៈច្បាប់ទេគាត់ទេវាតតពីគាត់ថាដែលបានរសូលស្លាប់ទៅលើរបស់រសូលទៅការទទួលស្គាល់របស់រសូលស្លាប់ឬបន្តពីរសូលទៅសាបិតបានមានផលរបស់លោកព្រោះនបីបានដាក់ថ្ងៃចឹងអានេះវាជាអំណាចអំណាចគាត់នេះគាត់និយាយការលើកឡើងថាថ្ងៃយប់អាចមុនថ្ងៃបាត់ថ្ងៃគាត់ថ្ងៃបាត់ថ្ងៃគាត់ណាទៅសារៈពុទ្ធមិនចឹងស្គាល់ស្គាល់អានេះគាត់ចឹងនេះគឺនិយាយជារួមមកវិញថាវាជាការពង្រឹងថាថ្ងៃយប់អាចនេះគឺជាថ្ងៃមួយដែលប្រសើរអានេះគ្រាន់តែប៉ុណ្្នេះ
តែតើការបោះស្រាយរបស់លោកលោកគឺមិនដូចនេះរហូតដល់លោកលោកថាថានេះជាទង្វើមួយឬក៏ជាគ្រឹះស្នៃមួយដែលមានក្នុងការណែនាំរបស់ច្បាប់សាសនាឥស្លាមទូទៅមានថាក្នុងអតីតរបស់នបីឬក៏នៅក្នុងសុណាគឺទីរួមហើយក្នុងសុណារបស់នបីយើងមកមាននេះរហូតដល់ស័យគុលឥស្លាមពីព្រោះតែនិយាយបានលើកឡើងនៅក្នុងការលើកឡើងរបស់លោកថាការទៅសិរាគុហូតនៅថ្ងៃណាមួយពិតប្រកបកំណត់នៅថ្ងៃណាមួយប្រកបក្នុងសាសនានេះអាចថាគឺអត់មានដូចនេះដែរនៅក្នុងការថារដូវកាលរដូវកាលដូចនិយាយបែបនេះណាថ្ងៃរយៈទី2ឬការស្លាប់យើងណាថ្ងៃប៉ុនថ្ងៃទៀតថ្ងៃនេះវាល្អហើយថ្ងៃរយៈទី2ជាមុតសម្រាប់ប្រចាំឆ្នាំរបស់អនុញ្ញាតឲ្យហើយនវិយយើងក៏ទៅធ្វើប៉ុន្តែវាមិនមែនជាថ្ងៃល្អនេះវាអាចធ្វើទៅមើលណាមួយផ្សេងទៀតវាល្អបើសិនជារសស្អាតធ្វើដូចជាការស្អាតទៅមានតែមានណាមួយណាថាត្រូវតែស្អាតខ្លួនឯងការទៅប៉ុន្តែបើដល់ដើមចាំថ្ងៃរយៈនេះក៏ចាំទៅតែអត់មានខុសឃើញទេថ្ងៃយប់ក៏ដូចនេះដែរមិនតែវាណាមួយណាប៉ុន្តែការកំណត់យកទឹកខុសជាងការកំណត់នេះកំណត់ពេលវេលានេះកំណត់កាលនេះអត់ជាកាលនេះថ្ងៃនេះអត់ជាថ្ងៃនេះយើងមិនអាចកំណត់បានទេព្រោះតើមានផលតាមតាមដូចជាថ្ងៃចាប់ដល់ថ្ងៃល្អជាងគេដល់ស្អីមានពលីមានផលតាមពីរបស់ស្ថាបោអូថ្ងៃគួរខែរមឡនមានផលល្អជាងគេថ្ងៃណាដល់ថ្ងៃចុងក្រោយមានពជានេះរបស់ស្ថាបោថ្ងៃអាសរាគួរអាសរាវាល្អយ៉ាងម៉េចយ៉ាងម៉េចទេបាទប៉ុន្តែបើសិនជាយើងថ្ងៃអាសរាកំណត់ថាថ្ងៃនេះវាល្អដល់ចឹងទៅតែទៅសរាគពុទ្ធវាជាច្បាប់ដែរអត់ទេហើយបើតែចាំអាចស្រាប់ទៅតែបន្តិចចឹងនេះគឺជាអសរុបសេចក្តីទៅវិញថាការកំណត់ពេលវេលាសម្រាប់ការទៅសិរាគុបោតឬក៏ថ្ងៃណាមួយឬក៏រដូវកាលណាមួយនេះគឺមិនទៅបានច្បាស់បង្ហាញអំពីទីតែផ្ទុយទៅវិញគឺការបង្កប់ទៅហើយដែលជាការត្រឹមត្រូវទំនេរពេលណាគឺទៅសិរាចក្រព្រោះសំណាក់របស់នវិយាមកមកទីសំស្លាប់យើងឃើញថាអ្វីដែលរដ្ឋបាលលើកឡើងថាជាតាមណាជាច្រើនគឺទៅយកថ្ងៃបុត្រថ្ងៃទីថ្ងៃយកទៅធ្វើជាគោលសម្រាប់ការទៅសិរាគុណឬមិនធ្វើដំណើរឲ្យទៅសិរាគុណដែរដូចជាថ្ងៃរយៈទី2ហើយថ្ងៃអារ៉ាហ្វាក្នុងថ្ងៃដែលថ្ងៃអាសូរ៉ាអារ៉ាហ្វាក្នុងថ្ងៃដែលមានថ្ងៃល្អថ្ងៃគួរក៏មិនតែមិនមែនមានន័យថាល្អសម្រាប់ការសិរាគុណសម្រាប់ខ្លួនទេហើយទៅនេះសុសាបានពេលនេះធម្មតាយើងមកនេះសុសាបានមកបងៗណាគឺយកថ្ងៃនេះទៅធ្វើជាពេលវេលាសម្រាប់ព្រះពុទ្ធគាត់ទៅដែរមែនទៅដែរហើយអ្នកខ្លះគាត់ថាកំណត់ការទៅសិរាគុណនេះក្រោយពីពុទ្ធហើយ7ថ្ងៃ7ថ្ងៃទៅតែមកសិរាគុណឬក៏មក3ថ្ងៃដើម្បីទៅសិរាគុណគឺអត់មានណាអត់ទេតែមានទេតែឡៃមិនសាឡាមួយទៀតគឺថាជាមិនសាឡាបានរំលឹកពីមួយចំនួនបានហើយនោះគឺមិនស្អាតតែការធ្វើដំណើរឬក៏មិនធ្វើដំណើរក៏ដោយមានន័យថាចំណាយនៅសិរាគុណទីមួយចិត្តក៏ដោយការក៏ដោយប៉ុន្តែគុណនេះជាគុណរបស់តែមែនអ៊ីស្លាមតាការត្រូវបានអនុញ្ញាតរបស់ទេអាការតាមចិត្តគុណអ៊ីស្លាមក៏បានប្រកាសការតាមចិត្តណាមួយចំណាយគឺបើសិនជាការទៅសិរាគុណអ្នកដែលមិនមែនមូស្លីមតាការគោរពគុណមិនយើងមើលការលើកឡើងរបស់ឧបមាគឺតែនេះរបស់នាមយើងអមតិនសុលឡោះអរិយវសលាម
ដែលតែនៅវិញមហាបសុឡាមរងរបស់ហាជីអប៊ូរ៉ៃឡាគាត់ថាសារណាប៊ីយុសឡាសឡាមក៏ប្រកុំមកអុំពីហ៊ីតបកាវអបកាបានហៅថាក៏អលអ៊ីស្តាដានទូរ៉ាប៊ីពីអេសតាហ្វីរឡាហាហ្វាឡាមយ៉ាហ្វាឡាមជូជូសាលីវ៉េស្តាដានទូទូហូហ្វីអានអាហ្ស៊ូរ៉ាកបរ៉ាហ្វាអូស៊ីណាលីវ៉ាហ្ស៊ូរ៉ូអកូហូហ្វីណាមីតូទូអាកាឬក៏អាចទៅជាមួយបាទសម្ដីរបស់នាវីយ៉ាមមហាម៉ាសសាឡាលោកបានប្រសាសន៍ថាណាប៊ីសសាឡាគឺបានទៅសារៈពលតែប្រព័ន្ធនៃសម្ដីរបស់ពុទ្ធរាជបន្ទាប់មកណាប៊ីមានអ្នកសារៈពលត្រៃរបស់គាត់ណាប៊ីអូទៅទេជុំនាវីយ៉ាមហើយអ្នកនៅជុំវិញណាប៊ីក៏សង្វាក់សង្វាក់ដូចណាប៊ីដែរអូទៅទេដែរដូចស្ថានភាពនេះដែរហើយណាប៊ីបានមានប្រសាសន៍ទៅពុទ្ធាខ្ញុំបានសូមវិញសូមការអនុញ្ញាតពីម្ចាស់ខ្ញុំដើម្បីខ្ញុំបានសូមព្រះអម្ចាស់ឲ្យតែខ្ញុំសូមមកព្រោះណាតែមិនត្រឹមខ្ញុំមិនត្រឹមបានការអនុញ្ញាតពីការសូមអរគុណដល់ព្រះថែតាបានតែប្រសាសន៍ក្នុងនេះពីព្រះគុណរបស់ប៉ុន្តែណាប៊ីក៏និយាយថាពេលដែលខ្ញុំសូមវិញព្រះអម្ចាស់ជាម្ចាស់ដើម្បីទៅសិរៈពុទ្ធរបស់គាត់ក៏បានគាត់ណាប៊ីថាត្រូវបានការអនុញ្ញាតជាជួបមួយនេះទាំងអស់គ្នាទៅសិរាគុណចុះពីព្រោះការសិរាគុណនេះគឺអាចលើកទឹកចិត្តពីសេចក្តីស្លាប់បានចឹងនេះឃើញថាកាលនេះពីយើងក្នុងអសសឡាមសម្រាប់ការទៅសិរាគុណបណ្ដៃប្រព័ន្ធតែបណ្ដៃប្រព័ន្ធក្នុងមានស្លាប់ពីអ្នកដែលប្រភេទនេះតែវាលោកនៅខ្លះអានប៉ុន្តែសម្រាប់ទៅអង្គនៅពីមួយហើយយើងឃើញថាប្រវត្តិតែពីទៅសិរាគុណបណ្ដៃប្រព័ន្ធក្នុងមានស្លាប់ពីប្រភេទនេះតែមិនណាយមួយគាត់មិនឃើញមានការលើកឡើងណាមួយនៅខាងទៅសិរាណែគុំនេះផ្សេងដើម្បីឯណែមានឥស្លាមជាគឺតើបានខ្លះមិនមានការលើកឡើងទេគេបានជាសាសនាអាសាសនាពុទ្ធឥស្លាមគឺការហាមគាត់គឺការហាមគាត់មិនបានទេគឺការហាមគាត់ដោយសារតំបន់នោះកន្លែងនោះមិនមែនកន្លែងដែលគួរបានបានប្រកាសបានរបស់នេះពុទ្ធកណ្ដាលខាងសម្បត្តិរបស់ឧស្សាហ៍កន្លែងនៃពលរដ្ឋមូស្លីមហើយបើសិនជាយើងទៅយ៉ាងម៉េចយើងអត់មានអាចឲ្យសាឡាមអស្សឡាមអាឡៃគុំដោយយ៉ាងអស្សឡាមអាឡៃគុំយ៉ាងអានទីយ៉ាងមូស្លីមមកនេះសម្រាប់ពលរដ្ឋមូស្លីមនេះយើងសិស្សឲ្យសាឡាមពលរដ្ឋអស្សឡាមហើយយើងអាចសំអិស្តីហ្វាសំអល់ឡាជាអាមរពរអញ្ចឹងអាលុយពលរដ្ឋនេះអត់បាននេះអត់បាននេះណាយើងមានន័យថាមូលហេតុមកហើយដែលជំរុញតែធ្វើឲ្យលោកមកបោះស្រាយថាការទេសនាពុទ្ធោតការទេសនាពុទ្ធោតនេះគឺថាបញ្ហាដែលបញ្ហាគាត់ជួបនឹងបញ្ហាណាមួយគាត់តែមានការលើកឡើងរបស់អឺតាមពុទ្ធជំនឿនៅក្នុងវិទ្យាសាស្ត្រគាត់បាននិយាយថាបើសិនជាអ្នកមូស្លីមទៅបានមិនបានខកអនុញ្ញាតទេពុទ្ធោតអ្នកមូស្លីមបើតែពុទ្ធោតអ្នកមូស្លីមអត់ដែលអ្នកមូស្លីមថាមកសិរាអ្នកមូស្លីមបូសារ៉ាគូបូអ្នកមូស្លីមក្នុងពេលដែលអ្នកមូស្លីមនេះទីសាច់ញាតិរបស់គាត់ដូចយើងវាបច្ចុប្បន្នមានច្រើនតែនៅដែលប្រតិកម្មសាសនាស្ដាមចូលមកវិញហើយមានសាច់ញាតិរបស់គាត់នៅដែរនៅមិនទាន់ចូលសាសនាស្ដាមជាងមើលដែរដែលបូចូលសាសនាស្ដាមទីគោលប្រតិបតែតែពេលគឺអាចមកសារ៉ាមកមើលរបស់គាត់មកមើលតែតែឯងគេឃើញ
ជួនកាលអាចតាមរយៈនៃការបំពេញ Google បងប្អូនប្រព័ន្ធដែលចូលការសិក្សាសាមីជាការតាមព្រឹត្តិការណ៍របស់ស្គាល់បញ្ជុលហើយបើអាចការកោតទៅវិញចេញនេះគឺជាមសារៈមួយចំនួនដែលបានពីបញ្ហាទៅការសិក្សា Google តាមពីការតាមទៅសិក្សាឆ្ងាយហើយនឹងការសិក្សាប្រព័ន្ធនៃឥស្លាមគឺត្រូវបានលើកឡើងនៅក្នុងមេសាឡាបន្ទាប់នេះគឺក្រៅមានអ្នកកម្រិតទៀតជាងកាហ្វេនៅឯឥស្លាមតើការទៅសិរាហ្គូវតអ្នកដែលគួរហោះអ្នកដែលធ្វើអំពើម៉ាស៊ីតអ្នកដែលធ្វើអំពើដែលផ្ទុយទៅពីបំសាសនាឥស្លាមតើអាចយល់អាចទៅសិរាហ្គូវតបានទេបាទជាងឧឡូម៉ាខ្លះបានលើកឡើងអំពីអ្វីដែលការអ្នកខ្លះគាត់សូមលោកជាបើនៅលើដុនយ៉ានេះគាត់ធ្វើការគួរគាត់ប្រឆាំងគាត់សាសនាឥស្លាមគាត់តែគាត់ខ្ញុំគិតឥស្លាមដែរឬគាត់អ្នកខ្លះត្រូវបានគេថាគាត់គាត់ធ្វើអត្តគីមឯងហើយទៅមើលនេះណាគាត់ថាតែក្នុងបាបកម្មមួយដែលការនេះគាត់បានបោះហើយក៏ប៉ុន្តែសម្រាប់យើងនេះហើយយើងអាចទៅសិរៈនៃបាបគាត់អញ្ចឹងគាត់នៅមានការលើកឡើងរបស់ឧឡាម៉ាថាមិនមានរឹតបន្តឹងគាត់ថាមិនអនុញ្ញាតឲ្យទៅសិរៈគឺទៅសិរៈមានអ្នកខ្លះលើកឡើងហើយអ្នកខ្លះក៏លើកឡើងជាប់ជាមួយនឹងមនុស្សដែលធ្វើអំពើមើលតែព្រៃពីអ្វីដែលស្លាប់របស់គាត់នេះគឺចូលទៅក្នុងអង្គការដែលមានឆានរបស់អល់ឡោះគឺអ្នកដែលលើកឡើងនេះគឺរឹតបន្តឹងតែអំដឹងព្រោះវាអត់មានអីចំណេញប៉ុន្តែក្នុងទឹកចិត្តភាពជាក់ស្ដែងរបស់បងប្អូនដូចនេះទោះបីជាអ្នកដែលឡើងទៅតែស្លាប់នៅនឹងគាត់បានគ្រប់គ្រងនៅអ្វីដែលគាត់បានប្រព្រឹត្តជាមួយនឹងច្បាប់របស់អល់ឡោះយ៉ាងណាក៏ដោយគាត់ទឹកចិត្តរបស់បងប្អូនដែលនៅនេះមិនដាច់ចិត្តទេគឺឈាមជួយជាមនុស្សជាពោះមួយនេះមិនដាច់ចិត្តពីបងប្អូនទីសាច់នេះខ្លួនឯងតែបើយើងកាន់ប្រកាន់យើងទេសនាដែលឧឡាម៉ាលើកឡើងថាអីទេគឺស្រាប់តែសុំយកអស់បងប្អូនគាត់ទៅពួកគាត់ថានៅក្នុងគីនៀនស្គីនឥស្លាមដែរគឺយើងកាត់កាត់សេចក្តីរបស់យើងឃើញពីកសែងរបស់ឥស្លាមដែរតែបងប្អូនគាត់ក៏ទទួលទៅនេះការលើកឡើងគឺមានឯងលើការទេសនាខ្លួនឯងទៅស្រាប់តែពួកការស្រាប់ចំណេញទាំងអស់ចំណេញទាំងអ្នកដែលឡាមកទៅបានទទួលបានការទទួលសុខហើយហើយមិនកាន់តែច្រើននេះជួយឲ្យឡាមទទួលយកថារបស់មួយអាចទៅបានបាទរួចទីទៅហើយចំណេញទី2ចំណេញតែទៅសេរីដែរបើសិនជាសមាជិកដែរគណៈជាអាលោកគោរពនៅកន្លែងនេះមានអ្នកទទួលសមាជិកនៃគាត់បានដឹងនេះបើថាជាការរំលឹកសម្រាប់ពួកគាត់ហើយអ្នកដែលខាងបបឡប់នៃអាចទទួលបាននៃគឺទៅបន្តែអ្នកដែលមានសំណាងគឺអ្នកដែលមិនមែនក៏ធ្វើបាត់របស់ខ្លួនចាក់នេះគឺកណ្ដាលការអាចនេះអញ្ចឹងទេអញ្ចឹងឥឡូវឡើងសុំ